គ្រប់ជំរាបសួរលោកលោកស្រីដែលបានទស្សនាវីដេអូទាំងអស់គ្នាបាទអរគុណចំពោះការទស្សនាវីដេអូនេះថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់ Google Gemini នៅក្នុង Google Sheet អញ្ចឹងយើងឃើញមាន Google Gemini មួយដុំនៅផ្នែកខាងស្ដាំដែលតើយើងប្រើវាដោយរបៀបណាឥឡូវនេះខ្ញុំចង់បង្កើតចង់ស្រង់ទិន្នន័យអញ្ចឹងខ្ញុំបានបង្កើតក្បាលតារាងដូចខាងក្នុងវីដេអូនេះបន្ទាប់មកខ្ញុំបិទភ្ជាប់វានៅក្នុង wheel ដែលយើងសម្រាប់សរសេរអក្សរនៅក្នុង Gemini នៅក្នុង Google Sheet នេះបាទបន្ទាប់មកយើងសរសេរហើយក៏ដូចជាបិទភ្ជាប់យកតែម្ដងខ្ញុំចង់ឲ្យវាបង្កើតទម្រង់ដើម្បីស្រង់ទិន្នន័យក្នុង AppScript ជាលក្ខណៈជា web app ហើយខ្ញុំផាសព័ត៌មានដែលខ្ញុំចង់បានអញ្ចឹងខ្ញុំរងចាំដើម្បីឲ្យ Gemini នោះគាត់បង្កើតជាកូដពីរសន្លឹកកូដមួយគឺសម្រាប់កូដ .js កូដមួយទៀតគឺជា HTML កូដ .js គឺជាខួរក្បាលបញ្ជាហើយ HTML គឺជាទម្រង់សម្រាប់បង្ហាញក្នុងការបញ្ចូលទិន្នន័យនោះបាទអញ្ចឹងឥឡូវនេះGeminiបានបង្កើតឲ្យខ្ញុំហើយហេតុអ្វីបានខ្ញុំធ្វើនៅទីនេះព្រោះនៅទីនេះGeminiស្គាល់លក្ខិកាស្គាល់អ្វីដែលយើងចង់បានជាជាងការយើងប្រើដោយ like ឥឡូវបន្ទាប់ខ្ញុំបានកូដហើយខ្ញុំចូលទៅកាន់ attention ហើយខ្ញុំជ្រើសយក AppScript នៅក្នុង AppScript នេះយើងឃើញមាន code.js code.js នេះយើងលុបកូដចាស់ចោលហើយយើងផាសកូដដែល Gemini ផ្ដល់ឲ្យបាទហើយបន្តមកទៀតយើងទៅ copy កូដ HTML ដែល Gemini ផ្ដល់ឲ្យដូចគ្នាដាក់នៅក្នុង extension ដោយយើងចុចលើប៊ូតុងសញ្ញាបូកហើយចុច HTML ហើយយើងដាក់ឈ្មោះនោះគឺយើងដាក់ index អក្សរតូចហើយយើងលុបកូដចាស់ចោលហើយយើងផាសកូដដែលយើងបិទភ្ជាប់កូដដែល Gemini ឲ្យនៅក្នុងទីនេះខ្ញុំអត់ប្រើជាមួយនឹង run ទេខ្ញុំនឹង deploy បាទយើង deploy កម្មវិធីតែម្ដងដែលអាចឲ្យទូរស័ព្ទផ្សេងៗបញ្ចូលទិន្នន័យបានយ៉ាងងាយ deploy វាងាយជាង run ព្រោះអីបើយើង run នៅក្នុង taskbar ខាងលើគឺទូរស័ព្ទមិនអាចស្គាល់ទេអញ្ចឹងយើង deploy យើងចុចលើ deploy យើងចុច new deploy បន្ទាប់មកយើងចុចរូបសញ្ញា setting ហើយយើងជ្រើសយក web app បាទហើយយើងយកកន្លែង excuse me យើង excuse ហ្នឹងយក me មកបាទហើយកន្លែងបន្តមកទៀតយើងយក animal Google AI ទៅហើយយើងយកប៊ូតុងពណ៌ខៀវតោះមកយើងជ្រើសយកខាងឆ្វេងយក advanced តោះមកយើងយកទៅកាន់បន្ទាត់ខាងក្រោមដាក់ go to untitled អញ្ចឹងយើងចុច continue ពេលនោះនឹងមានវិស័យមួយលោតនៅក្នុង Gmail របស់យើងបញ្ជាក់ថាយើងបានបង្កើតអ្វីមួយនៅក្នុង Gmail របស់យើងហើយយើងទទួលបាន URL វិញមួយហើយ URL នោះហើយគឺជាកន្លែងដែលយើងនឹងទទួលបានទម្រង់របស់ HTML ដែលទម្រង់ HTML នោះគឺកូដហ្នឹងឯងជាអ្នកសរសេរឲ្យយើងតែម្ដងអញ្ចឹងយើងឃើញថាកូដរបស់យើងបានបង្កើតជាទម្រង់ដូចនេះហើយបាទវាស្អាតតែខ្ញុំអត់ចង់បានមួយជួរឈរចុះឡើងអញ្ចឹងទេខ្ញុំនឹងទៅសរសេរពាក្យឡើងវិញGemini ដែលមាននៅក្នុង Google Sheet នោះបង្កើតឲ្យខ្ញុំឡើងវិញជាពីរជួរបាទខ្ញុំចង់បានពីរជួរឈរនៃទម្រង់នោះបាទអញ្ចឹងខ្ញុំសរសេរមកទម្រង់ជាពីរជួរឈរបាទបន្ទាប់ពីខ្ញុំសរសេរហើយខ្ញុំចុច enter បញ្ជូនទៅបាទពេលនោះGeminiនឹងសរសេរកូដពីរឲ្យយើងឡើងវិញគឺកូដ .js និងកូដ HTML ដដែលហ្នឹងប៉ុន្តែវាសរសេរថ្មីឲ្យយើងឡើងវិញព្រោះវានឹងផ្ដល់នៅទម្រង់ផ្សេងដែលយើងចង់បាន
ចឹងយើងរងចាំវាតិចទៅបាទអរគុណសម្រាប់ការ subscribe ណាបើចង់បាននៅវីដេអូដែលមានប្រយោជន៍ផ្សេងៗទៀតសូមជួយចុច like ឲ្យផងអរគុណចឹងបន្ទាប់ពីខ្ញុំបានស្ដីហើយខ្ញុំនឹងលុបចោលនៅកន្លែងណាដែលខ្ញុំអត់ចង់បានពេលនោះជាមិនហើយនឹងសរសេរកូដឲ្យខ្ញុំឡើងវិញបាទចឹងសូមរងចាំតិចទៅបាទហើយនៅក្នុងនេះខ្ញុំបានដាក់ឲ្យវាគណនាអាយុដល់អូតូដែលស្វ័យប្រវត្តិផងដែរចឹងខ្ញុំបានរងចាំបន្ទោះនេះវាបានបង្កើតឲ្យយើងកូដទាំងពីរផ្ទាំងចឹងដូចមុនដែរយើងយកវាទៅបិទជាប់នៅក្នុងcode.js ហើយនឹង HTML ឡើងវិញបន្ទាប់មកយើងចុច deploy បាទតាមការណែនាំដែលវាផ្ដល់ឲ្យនោះសម្រាប់ការមានសំណួរផ្សេងៗអាច comment ខាងក្រោមផងដើម្បីឲ្យខ្ញុំអាចដោះស្រាយជូនក៏ដូចជាប្រាប់ពីកន្លឹះខ្លីៗបន្តទៀតពាក់ព័ន្ធនឹងការប្រើប្រាស់ Google Sheets បាទតាមពិតយើងប្រើ Google Form ក៏បានដែរប៉ុន្តែវាអត់ស្អាតដូចការប្រើប្រាស់ HTML និងកូដនេះទេវារៀងលក្ខណៈខ្ពស់បន្តិចមែនប៉ុន្តែដូចជាមិនស្មុគស្មាញទេព្រោះយើងមិនមែនជាអ្នកសរសេរកូដទេយើងគ្រាន់តែផ្ដល់គំនិតឲ្យវាប៉ុណ្ណោះបាទអញ្ចឹងខ្ញុំបាន copy code.js យកមកផាសហើយឥឡូវខ្ញុំបាន copy code HTML យកមកភ្ជាប់ម្ដងទៀតហើយខ្ញុំចុច deploy ឡើងវិញបាទចុច new deploy ហើយយើងចុច deploy តែម្ដងលើកនេះវាអត់មានបាក់ហត់ជ្រើសរើសសាមញ្ញដូចលើកមុនទេឥឡូវខ្ញុំបាន URL វែងមួយឥឡូវខ្ញុំចុចលើវាទៅបាទពេលនេះយើងនឹងបានតម្រង់ជួរឈប់ជួរឈប់2ណា Adelaide អាមុននោះយើងបានតម្រង់ជួរឈរតែមួយទេបាទឥឡូវនេះយើងអាចបញ្ចូលទិន្នន័យបានបាទដែលអត់មានពិបាកទេឥឡូវឧទាហរណ៍ខ្ញុំសាកសរសេរទៅAdelaide ជ្រើស page ឈ្មោះបាទហើយថ្ងៃខែឆ្នាំកំណើតយើងវាហើយបន្ទាប់ពីខ្ញុំវាហើយវានឹងចេញអាយុអូតូតែម្ដងបាទវាគិតទៅនឹងបច្ចុប្បន្នបាទហើយយើងទៅសេឲ្យគ្រប់ចំណុចមកអរគុណសម្រាប់ការចុច like បើចង់បានវីដេអូកន្លឹះពាក់ព័ន្ធនឹងការប្រើប្រាស់ Google Sheets ខ្លីៗបន្ថែមទៀតសូមកុំភ្លេចចុច subscribe ក៏ដូចជាឲ្យមេដៃផងអរគុណអញ្ចឹងបន្ទាប់ពីខ្ញុំបំពេញព័ត៌មានហើយរួចរាល់ខ្ញុំនឹងចុចបញ្ជូនទិន្នន័យតែយើងអាចផ្ទៀងផ្ទាត់មើលថាវាមានទិន្នន័យធ្លាក់ចូលទៅក្នុង Google Sheets យើងហើយឬនៅបាទឥឡូវយើងមានប៊ូតុងបញ្ជាក់មួយទៀតអញ្ចឹងយើងចុចអូខេឥឡូវបញ្ចូលទិន្នន័យយើងចូលហើយបាទទិន្នន័យយើងបានធ្លាក់ចូលទៅក្នុង Google Sheets ហើយប៉ុន្តែឃើញដូចជាលើសតារាងមួយដោយសារយើងបានលុបចោលជួរអាយុមួយអាយុយើងមាន2ឥឡូវយើងនឹងទៅរកមើលតើជួរអាយុយើងនៅកន្លែងណាយើងលុបវាចេញហើយយើងកែសម្រួលក្បាលតារាងរបស់យើងឡើងវិញបាទឥឡូវខ្ញុំលុបហើយខ្ញុំ copy ក្បាលតារាងឡើងវិញដាក់ឲ្យត្រូវទៅតាមអ្វីដែលយើងចង់បានបាទអញ្ចឹងឃើញថាទិន្នន័យរបស់យើងបានត្រឹមត្រូវទៅតាមអ្វីដែលយើងចង់បានហើយឥឡូវខ្ញុំសាកល្បងបញ្ចូលទិន្នន័យមួយទៀតនេះខ្ញុំសាកល្បងបញ្ចូលទិន្នន័យមួយទៀតខ្ញុំដាក់អត្ថលេខឡើងវិញបាទយើងក៏អាចកំណត់ថាមិនឲ្យទិន្នន័យអត្ថលេខជាន់គ្នាបាទយើងក៏អាចកំណត់ជំរើសថ្នាក់ជាលក្ខណៈជ្រើសរើសហើយគេហៅ drop down បាទយើងអាចកំណត់ជា drop down បាទយើងក៏អាចកំណត់ជាអ្វីផ្សេងលក្ខណៈរូបថតអីផ្សេងក៏បានដែរស្រេចតែអ្វីដែលយើងចង់បានជាតម្រូវការរបស់យើងអញ្ចឹងណាអញ្ចឹងការបង្កើតទម្រង់អ្វីមួយនៅក្នុង Gemini ដែលមាននៅក្នុង Google Sheets គឺមានប៉ុណ្ណេះ
អរគុណសម្រាប់ការទស្សនាវីដេអូបាទអរគុណសូមជម្រាបលាសង្ឃឹមថាជួបគ្នានៅវីដេអូដែលមានប្រយោជន៍ផ្សេងៗទៀតនៅពេលក្រោយបាទអរគុណ